ទស្សនកិច្ចជំរំជន៍ទីមេត្រីពែព័ន្ធជាមួយនឹងព័ត៌មានកលាជាតិប្រធានសហព័ន្ធកលាវីកូនឃ្លីលើតតកម្ពុជាបានជំរុញធ្វើការអភិវឌ្ឍធនធានថ្នាល់ត្រៀមធ្វើជាម្ចាស់ផ្ទះការប្រគួតប្រតិការកលាវយុវជនអាស៊ីឆ្នាំ2029លោកសន្តិបណ្ឌិតគិតចន្ទរតរដ្ឋលេខាធិការក្រសួងមហាផ្ទៃនឹងជាប្រធានសហព័ន្ធកលាវីកូនឃ្លីលើតតកម្ពុជាបានជំរុញដល់ក្រុមភីគីពែព័ន្ធត្រូវយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍធនធានកលាកោកលាការណីថ្នាល់ឲ្យបានខ្លាំង ដប3ត្រៀមធ្វើជាម្ចាស់ផ្ទះកីឡាយុវជនអាស៊ីលើកទី5នៅឆ្នាំ2029នេះពេលខាងមុខនេះបើតាមការលើកឡើងនៅក្នុងពិធីបិទការប្រកួតកីឡាវីកូនឃ្លីលើកតក់ជ្រើសជ្រើសជាងអេថ្នាក់ជាតិឆ្នាំ2023និងអបអសាតូខួបអនុស្សាវរីយ៍លើកទី45នៅទីវីចៃជំនះ7មករាកាលពីថ្ងៃទី14ខែមករាឆ្នាំ2024បន្តពីដំណើរការប្រកួតរយៈពេល5ថ្ងៃនៅសាលដបលទូកនៃពិហុកលាឋានជាតិអូឡីមពីកក្នុងនាមថ្នាក់ដឹកនាំសហព័ន្ធ លោកបានថ្លែងអំណរគុណដល់គណៈកម្មការរៀបចំការប្រកួតក៏ដូចជាប្រតិភូកីឡាករកីឡាការនីទាំងអស់ដែលបានចូលរួមការប្រកួតជើងឯកឆ្នាំនេះការប្រកួតនេះធ្វើឡើងក្នុងគូបំងបំផុសដល់ស្រទាប់មហាជននិងសិស្សនិស្សិតគ្រប់រាជធានីខ័តដើម្បីលើកកម្ពស់បច្ចេកទេសនិងវឌ្ឍនភាពកីឡាករកីឡាការនីត្រៀមការប្រកួតអន្តរជាតិនានាប្រធានសហព័ន្ធដាល់បានបន្តថាឆ្នាំ2029កម្ពុជាធ្វើជាម្ចាស់ផ្ទះកីឡាយុវជនអាស៊ីលើកទី5 ដោយនេះក្លាកកកិលាការណីគ្រូបងវឹកនឹងថ្នាក់ដឹកនាំសាហព័ន្ធត្រូវយកចិត្តទុកដាក់ធ្វើយ៉ាងណាឲ្យក្លាកកកិលាការណីទទួលបានលទ្ធផលល្អក្នុងការប្រកួតទាំងលក្ខណៈជាតិនិងអន្តរជាតិជាពិសេសជំរុញនិងអភិវឌ្ឍក្លាកកកិលាការណីថ្នាល់ដែលមានសក្តានុពលបដោតលើឆ្នាំ2029ដើម្បីសម្រាប់ទិដៅខាងលើនេះផងដែរសាហព័ន្ធបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រមួយចំនួនដោយបំផុសការបណ្ដុះបណ្ដាលនៅតាមគ្រឹះស្ថានសិក្សាគ្រប់កម្រិត នឹងត្រៀមបາກវគ្គបណ្ដោះបណ្ដាលអាញាកណ្ដាលមន្ត្រីបច្ចេកទេសរៀងរាល់ឆ្នាំក៏ដូចជាការជំរុញការប្រឡងអាញាកណ្ដាលកម្រិតអន្តរជាតិនិងបញ្ជូនគ្រូបង្រឹកក ලා ករកីឡាករនេះទៅវឹកហាត់រយៈពេលវែងនៅប្រទេសចិនជាដើមគួរនឹងថាការប្រកួតកីឡាវ័យកូនឃ្លីលើទឹកជ្រើសរើសជើងឯកថ្នាក់ជាតិនិងអបអសាទរខូបអនុសាវរីយ៍លើកទី45នៃទិវាជ័យជម្នះ7មករាមានការចូលរួមសរុបចំនួន 16សមាគមក្លឹបស្មើនឹង18ក្រុមក្នុងនោះមានកីឡាករកីឡាករនីសរុប93នាក់ដែលត្រូវបានប្រកួតលើ7វិញ្ញាសានេះបតាមការបញ្ជាក់ពីលោកហេងសុជាតិអគ្គលេខាធិការរងសហព័ន្ធកីឡាវីកូនក្លីលោកកម្ពុជា